ូលឆ្នាំចិនភ្ញៀវជាតិនិងអន្តរជាតិទៅលេងកំសាន្តជាង 3,000 នាក់នៅខេត្តបន្ទាយមានជ័យបុណ្យចូលឆ្នាំប្រពៃណីចិនវៀតណាមរយៈពេល2ថ្ងៃគិតត្រឹមពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ទទួលបានភ្ញៀវជាតិនិងអន្តរជាតិទៅលេងកំសាន្តបានចំនួនជាង 3,000 នាក់នៅក្នុងខេត្តបន្ទាយមានជ័យលោកឈឿនសេរីវុឌ្ឍប្រធានមន្ទីរទេសចរខេត្តបន្ទាយមានជ័យបានដឹងថានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិនវៀតណាមនៅតាមតំបន់រមណីយដ្ឋាននិងតំបន់កំសាន្តនានាក្នុងខេត្តបន្ទាយមានជ័យចាប់ពីថ្ងៃទី31ខែមករាឆ្នាំ2022ដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2022នេះមានចំនួន 3,497 នាក់ក្នុងនោះមានភ្ញៀវអន្តរជាតិចំនួន130នាក់លោកបញ្ជាក់ថានៅថ្ងៃទី31ខែមករាឆ្នាំ2022ភ្ញៀវទេសចរមកកំសាន្តតាមតំបន់រមណីយដ្ឋានចំនួន665នាក់និងនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2022មកកំសាន្តនៅតាមតំបន់រមណីយដ្ឋាននានាមានចំនួន 2,862 នាក់ភ្ញៀវជាតិមានចំនួន130នាក់លោកឈឿនសេរីវុឌ្ឍបានបញ្ជាក់ថាតំបន់ដែលភ្ញៀវទេសចរទៅកំសាន្តគឺនៅប្រាសាទបន្ទាយឆ្មារប្រាសាទបន្ទាយទ័ពនិងប្រាសាទបារាយណ៍មេបុនអាងជើងគ្រូដែលស្ថិតក្នុងស្រុកពួកនិងតំបន់រមណីយដ្ឋានអាងតំពាំងថ្មស្រុកភ្នំព្រឹកនិងតំបន់រមណីយដ្ឋាននានាក្នុងខេត្តនិងពេលរាត្រីបរិវេណកាស៊ីណូក្រុងប៉ោយប៉ែតដោយមានប្រជាពលរដ្ឋទៅកំសាន្តច្រើននាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Dream Farm X3 មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក